លោកវេជ្ជបណ្ឌិតរ៉ូម៉ាន់បូកាឆេវស្គីមិនបានឃើញប្អូនស្រីជីដូនមួយឈ្មោះអុកសាណាអស់រយៈពេល24ឆ្នាំហើយពួកគេធ្លាប់បានថតរូបជាមួយគ្នាក្បែររូបសំណាកកវីអ៊ុយក្រែនតារ៉ាសេវឆេនកូនៅកណ្ដាលទីក្រុងលូវីវនេះជាគ្រួសាររបស់យើងកាលពី25ឆ្នាំមុនឥឡូវយើងជួបគ្នាម្ដងទៀតលោកបូកាឆេវស្គីគឺជាកូនប្រុសជនអន្តោប្រវេសន៍អ៊ុយក្រែនដែលបានចែកចេញពីស្រុកកំណើតក្រោយសង្គ្រាមលោកលើកទី2លោកគឺជាវេជ្ជបណ្ឌិតវេកាត់កែសម្ផស្សមកពីរដ្ឋកាលីហ្វ័រញ៉ាប៉ុន្តែបានចែកចេញពី clinic ឯកជនរបស់លោកទៅជួយអ៊ុយក្រែនបន្ទាប់ពីរុស្ស៊ីបានឈ្លានពាននេះជាលើកទី2ដែលលោកបានមកប្រទេសវិញខ្ញុំបានធ្វើការ31ឆ្នាំហើយខ្ញុំមាន clinic ឯកជនគេសួរខ្ញុំថាតើខ្ញុំធ្លាប់ឃើញរបួសបែបនេះពីមុនទេអត់ទេអត់មាននៅអាមេរិកទេព្រោះអត់មានសង្គ្រាមសម្រាប់លោកវេជ្ជបណ្ឌិត Steven Oton នេះគឺជាការធ្វើដំណើរលើកទី4មកអ៊ុយក្រែនចាប់តាំងពីការចាប់ផ្ដើមនៃការឈ្លានពានរបស់រុស្ស៊ីនៅក្នុងខែកុម្ភៈឆ្នាំ2022ហើយលោកក្រុងមកពីដងទៀតនៅឆ្នាំ2023នេះ The trauma that we're seeing is unique to us របួសដែលយើងបានឃើញគឺមានលក្ខណៈពិសេសយើងឃើញករណីរបួសតូចៗដូចជាការបាញ់ត្រូវមុខប៉ុន្តែនៅទីនេះយើងបានឃើញគ្រឿងផ្ទុះដែលមានល្បឿនលឿនវាបង្កការខូចខាតយ៉ាងច្រើនលោកបូកាឆេវស្គីបានមកដល់ទីក្រុងលូវីវជាមួយនឹងគ្រូពេទ្យវេកាត់កែសម្ផស្ស8អ្នកទៀតដែលក្នុងនោះ3អ្នកមានដើមកំណើតអ៊ុយក្រែនលោកអូតុនក៏បានបញ្ចុះបញ្ចូលលោកវេជ្ជបណ្ឌិតជេមសួនឲ្យទៅជាមួយលោកផងដែរលោកគឺជាគ្រូពេទ្យវេកាត់ត្រជាច្រមុះនិងបំពង់កដល់អបំផុតម្នាក់នៅសហរដ្ឋអាមេរិកលោកបានបម្រើការជាគ្រូពេទ្យផ្ទាល់ខ្លួនរបស់អតីតប្រធានាធិបតីលោកប៊ីលឃ្លីនតុនពេលលោកកាន់តំណែងនេះជាឱកាសមួយដើម្បីមកជួយដោយមិនមានគ្រោះថ្នាក់ច្រើនគ្រួសារមិត្តភ័ក្តិនិងអ្នកជំនាញជាច្រើនរបស់ខ្ញុំថាលោកមិនអាចទៅអ៊ុយក្រែនទេយើងត្រូវការលោកនៅទីនេះប៉ុន្តែខ្ញុំថាខ្ញុំគិតថាគេត្រូវការខ្ញុំនៅអ៊ុយក្រែនច្រើនជាងនៅទីនេះវេជ្ជបណ្ឌិតអាមេរិកាំងបានវះកាត់កូម៉ា15នាក់ដែលឆេះនឹងរបួសមុខធ្ងន់ធ្ងរអំឡុងពេលស្នាក់នៅមួយសប្តាហ៍កូម៉ារ៉ារូស្ទីស្លាវអាយុ3ឆ្នាំត្រូវការការវះកាត់ម្រាមដៃជាបន្ទាន់បន្ទាប់ពីរលាកនិងព្យាបាលខុស8ខែមុនរូស្ទីស្លាវបានបាត់បង់ឪពុកនៅក្នុងសង្គ្រាមនេះរូស៊ុនីយេតាកស្ពតាតគូវិនវិញនេះវាមិនបានដឹងថាឪពុកកំពុងធ្វើសង្គ្រាមទេយើងបានប្រាប់វាថាគាត់ទៅធ្វើការហើយក្រោយមកគេដឹកសពមកវិញពិបាកណាស់ And one of the fathers of plastic surgery said the science of destruction is far ahead of the science of healing so ពេទ្យកែសម្ផស្សល្បីឈ្មោះម្នាក់បាននិយាយថាវិទ្យាសាស្ត្រនៃការបំផ្លាញជឿនលឿនជាងវិទ្យាសាស្ត្រនៃការព្យាបាលដូច្នេះយើងកំពុងព្យាយាមធ្វើឲ្យអស់ពីសមត្ថភាពប៉ុន្តែវិធីព្យាបាលរបស់យើងតាមមិនទាន់ការបំផ្លិចបំផ្លាញដែលកំពុងកើតឡើងទេប៉ុន្តែការព្យាបាលសាស្ត្រជារៀងរហូតសង្គ្រាមនេះពួកគេទាំងអស់សង្ឃឹមថានឹងត្រូវបញ្ចប់ក្នុងពេលឆាប់ៗនេះពីរដ្ឋធានី Washington ខ្ញុំម៉ែនកឹមសេង VOA